សួស្តីបងប្អូនសិក្សាសាស្ត្រាធិទី12បងប្អូនថ្ងៃនេះខ្ញុំព្រឹកកែបកស្រាយបន្ថែមនៅក្នុងមេរៀនទី3ល្បិចទូទៅនៃគំនិតដែលខ្ញុំនឹងបង្ហាញអំពីអ្វីទៅគឺជាវិចារហើយវិចារអនុមានញែកនិងវិចារអនុមានរួមនឹងវាមានលក្ខណៈបែបណាចា៎បាទដោយសារតែមានបងប្អូនមួយចំនួននឹងគាត់នៅមិនទិលសង្ស័យទៅលើ អានុមាណរួមនិងអានុមាណញែកហ្នឹងគាត់ថាតອນយល់ច្បាស់អញ្ចឹងខ្ញុំពើវីដេអូមួយនេះដើម្បីបកស្រាយឲ្យឥតធ套នឹងវិចារអានុមាណញែកនិងអានុមាណរួមវាផងដែរតោះអញ្ចឹងកុំអោយខាតពេលយើងចូលមកក្រុមសាមេរៀនរបស់យើងតែម្ដងបាទវិចារគឺយើងចែកចែងជា4ប្រភេទណាទី1គឺវិចារតូចតាចទី2គឺវិចារតាមដំណូចទី3 វិចារអនុមានញែកហើយនឹងទី4គឺវិចារអនុមានរួមដែលវិចារអនុមានញែកយើងចែកចែងជា2ផងដែរគឺអនុមានញែកសាររូបនិងអនុមានញែកកិណិតវិជាចំណែកឯអនុមានរួមក៏ចែកចែងជា2ដែរគឺអនុមានញែករួមសាររូបនិងអនុមានរួមពងរិទ្ធបាទអញ្ចឹងយើងឃើញហើយថាវិចារតាមនិយមន័យយើងដឹងថាវិចារគឺជាដំណ諾ជាប់អដាច់នៃគំនិតពីរឬច្រើនដែលផ្សំបញ្ចូលគ្នា ណាស់ដែលគេថាជាកម្រិតដូចគ្នាស្របគ្នាទើបយើងអាចធ្វើវិចារណ៍បានហើយវិចារណ៍នេះយើងចែកចេញជា4ហ្នឹងឯងណាតូចតាចតាមដំណូចអនុមានញែកនិងអនុមានរួមតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាវិចារណ៍តូចតាចហ្នឹងគឺជាវិចារណ៍បែបណាវិចារណ៍តូចតាចជាវិចារណ៍មួយដែលសេចក្តីសន្និដ្ឋានគ្មានទំនាក់ទំនងចិត្តស្និតឬមានទំនាស់ឧទាហរណ៍យើងមើល កុមាកកគាត់និយាយថាដើមឈើងាប់ព្រោះវាមិនចេះញាមបាយឃើញណាអញ្ចឹងនិយាយឃើញថាវិជ្ជាតូចតាយនេះជាវិជ្ជាមួយដែលសក្តិសមសន្ឋាននឹងគឺគ្មានទំនៀតតំណងណាមិនមានទំនៀតតំណងចិត្តສະនិតឬក៏ជាវិជ្ជាមួយដែលមានតំណងបាទមានន័យថាគណិតរបស់កុមាកនេះគណិតរបស់គាត់ហ្នឹងសក្តិសមសន្ឋានរបស់គាត់នេះគឺអត់ផ្សារភ្ជាប់ដែលនៃរបស់វាស៊ីមេទ្រីគ្នាជាមួយនឹងដើមឈើ យើងដឹងហើយណាយើងមនុស្សធម្មធម្មជាងនេះថាដើមជើវាមិនចេះមិនចេះញ៉ាំបាយអីអញ្ចឹងវាងាប់វាមិនមកពីហេតផលមិនចេះញ៉ាំបាយមកពីអីណាអាចនឹងអាយុកាលរបស់វាឬក៏ដោយសារតែអាកាសធាតុឬក៏ដោយសារតែខ្វះជីវជាតិឬក៏มันមានទឹកគ្រប់គ្រាន់នឹងជាដើមឃើញណាបាទអញ្ចឹងគេថាវិចារតូចតាយហ្នឹងគឺបើយើងនិយាយឲ្យខ្លីទៅថាជាសេចក្តីសន្និដ្ឋានដែលងាយងាយណាដែលងាយងាយ ដែលមិនបានឆ្លងកាត់ការពិចារណាហ្នឹងឲ្យຫມាត់ចប់ណាឲ្យត្រឹមត្រូវប្រហែលទេបាទដែលសន្និដ្ឋានតាមការយល់ឃើញរបស់គាត់ណាពិសេសជាគំនិតដែលមិនបានត្រិះរិះពិចារណាវិည័យទាំងម្ដងចំណែកឯវិចារតាមដំណូចវិញគឺជាវិចារដែលសេចក្ដីសន្និដ្ឋានហ្នឹងប្រត់ដូចតាមកំហើញនៃដំណូចខ្លះដែលគេបានស្គាល់រួចមកហើយបាទអញ្ចឹងកន្លែងនេះគឺមានន័យថាវិចារតាមដំណូច គឺយើងធ្វើការប្រដូចណាប្រដូចពីអវ័យដែលយើងបានស្គាល់ខ្លះរួចមកហើយយើងស្គាល់ខ្លះហ្នឹងគឺមានន័យថាវាខ្លះស៊ីជ្រៅណាហើយយកទៅប្រៀបប្រដូចនៅអវ័យដែលយើងអត់ទាន់ស្គាល់ច្បាស់យើងគ្រាន់តែដឹងឬយើងឬយើងក៏គ្រាន់តែត្រូវតែស្គាល់ត្រូវតែឃើញណាបាទអញ្ចឹងយើងក៏ធ្វើការប្រដូចយកតែម្ដងខ្ញុំឧទាហរណ៍ ដោយជានៅក្នុងភពអង្គាយើងឃើញថាភពអង្គានឹងវិទ្យាសាស្ត្របានអាចអាចថាមានបរិយាកាសមានអុកស៊ីសែនបាទដូចនឹងភពផែនដីដែរណាដូចនឹងភពផែនដីដែរអញ្ចឹងគេប្រដូចគេប្រដូចភពអង្គានឹងភពផែនដីដែលភពផែនដីនឹងយើងស្គាល់ច្បាស់ច្រើនហើយដែលយើងដឹងថាផែនដីអាចឲ្យមនុស្សរស់នៅបានដោយសារតែនៅក្នុងភពផែនដីយើងនឹងមានបរិយាកាសយើងមានអុកស៊ីសែនយើងមានទឹកមានកាយលមានអីហ្នឹងអញ្ចឹង បាទភពអង្គាមានដូចផាត់ដីដូច្នេះភពអង្គានឹងក៏មនុស្សអាចរស់នៅបានផងដែរឃើញទេបាទនេះគេថាវិចារតាមដំណោចណាយើងមិនដូចពីអ្វីដែលយើងស្គាល់ច្រើនហើយនឹងទៅនឹងអ្វីដែលយើងអត់ទាន់ស្គាល់ច្បាស់ទេណាបាទគេថាវិចារតាមដំណោចនេះតោះអញ្ចឹងយើងចូលទៅមួយទៀតគឺអនុម ਾਨ ញែកបាទនេះហាក់គឺជាកន្លែងដែរបងប្អូនមួយចំនួនដែលគាត់នៅតែមានមន្ទិលសង្ស័យណាបាទមានថាគាត់នៅតែអត់ទាន់ច្បាស់ តើអនុមានញែកនេះគឺជាអីណាអនុមានញែកនេះគឺជាវិចារមួយបែបដែលញែកសេចក្តីសន្និដ្ឋានចេញពីកෝការទូទៅដើម្បីរកវិបាកឬចេញពីភាពរួមទៅរកភាពណាច់ណាលៃបាទបើយើងនិយាយឲ្យងាយយើងនិយាយឲ្យងាយយល់យើងថាអនុមានញែកគឺជាវិចារមួយដែលញែកចេញពីភាពរួមទៅរកភាពណាច់ណាលៃបាទប៉ុណ្ណឹងយើងស្រួលចាំ ណ <laughs> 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 <cười 000> ៎និយាយចែងពីអ្វីដែលរួមទៅរោបភៀបដាច់ដលឡៃទៅរោបផ្នែកវាមួយមួយបាទអញ្ចឹងយើងមើលឧទាហរណ៍គេថាមនុស្សទាំងអស់សត្វតែត្រូវស្លាប់ណាមនុស្សទាំងអស់សត្វតែត្រូវស្លាប់នេះមនុស្សបាទអញ្ចឹងបញ្ញត្តិរបស់យើងមូលបញ្ញាធម៌មិនយើងដែលគេក comp និយាយជីទូទៅខាងនេះគឺគេសម្ដៅទៅលើមនុស្សណាមនុស្សទាំងអស់អាចសម្ដៅទៅលើមនុស្សមួយណាឯងហើយមនុស្សទាំងអស់ហ្នឹងយ៉ាងម៉េចមនុស្សទាំងអស់គឺត្រូវស្លាប់ឃើញណាមនុស្សទាំងអស់គឺត្រូវស្លាប់ ចឹងងារឃើញអសរដែលខ្ញុំបានបង្ហាញបាទខ្ញុំធ្វើអសរនឹងពីរពัวអញ្ចឹងមានន័យថានៅក្នុងឃ្លាមូលបញ្ញាធមដែលជាសមត្តកម្មគេឲ្យគេកំពុងនិយាយអំពីមនុស្សឲ្យមនុស្សនឹងត្រូវស្លាប់អញ្ចឹងនៅក្នុងឃ្លាទី2នៃឧទាហរណ៍របស់អនុមានញេច បងត្រូវទីងយកមកធ្វើម៉េចឲ្យដូចឬក៏ទាក់តងនៃជាមួយនឹងសម្មតកម្មដែលទាក់តងនឹងពណ៌មនុស្សនេះនេះកន្លែងមនុស្សដែលខ្ញុំចាក់ពណ៌នេះអញ្ចឹងបើសិនជាគេលើកឧទាហរណ៍ខុសពីមនុស្សលើកពីរោគគិិត្តលើកពីវត្ថុក៏ក្នុងឃ្លាទី2នេះគឺយើងត្រូវតែទីងទៅរណៃដោយសម្មតកម្មខាងដើមនឹងដែរណាបាទអញ្ចឹងមនុស្សទាំងអស់សុទ្ធតែត្រូវស្លាប់ដោយ យើងមើលមកដូចនៅឧទាហរណ៍គ្លេរទី2ខ្ញុំបានដាក់ថាសូក្រាតជាមនុស្សឃើញទេអញ្ចឹងយើងក comp តេទិញទរភិបដាច់ដាច់មានន័យថាសូក្រាតនឹងគឺជាមនុស្សម្នេអាចណាជាមនុស្សម្នេដែលមិនមែនជាមនុស្សទូទៅទេអញ្ចឹងដើម្បីបង្ហាញឲ្យវាទៀតងទៅនឹងប្រធានទៅនឹងសមត្ថកម្មតើសូក្រាតនឹងជាអីណាយើងអាចដាក់ថាសូក្រាតជាទស្សនវិទូបានទេសូក្រាតជាមនុស្សពុះបញ្ញត្តិដែលយើងលើក comp តេលើកនេះ គឺគេកំពុងនិយាយអំពីមនុស្សអញ្ចឹងយើងត្រូវតែលើកទៅរកមនុស្សដែរណាឃ្លាទី3នៃសិកដីសន្និដ្ឋានដូចនេះសូក្រាតតើសូក្រាតត្រូវមិនហិញបើយើងឃើញហ្នឹងយើងដាក់ថាសូក្រាតជាមនុស្សឃើញណាបើសូក្រាតជាមនុស្សអញ្ចឹងមនុស្សនៅក្នុងសម at កម្មដើមរបស់យើងមូលបញ្ញាធម៌របស់យើងមនុស្សនឹងយើងមិនហិញមនុស្សគឺត្រូវត្រូវស្លាប់អញ្ចឹងអាកន្លែងសិកដីសន្និដ្ឋានចុងក្រោយរបស់យើងនេះបានន័យថាបើសូក្រាតជាមនុស្សអញ្ចឹងសូក្រាតនឹងក៏ត្រូវស្លាប់ដូចគ្នាដែរ បាទអញ្ចឹងនេះអាកន្លែងដែលយើងត្រូវកំណត់ចំណាំណាកំណត់ចំណាំដើម្បីយើងឲ្យឧទាហរណ៍ត្រូវទៅនឹងអនុមានញែករបស់យើងបាទអនុមានញែកចែកចែងជា2ណាគឺអនុមានញែកសារូបហើយនិងអនុមានញែកកេរិឌីទី1ខ្ញុំលើកពីអនុមានញែកសារូបយកមកបង្ហាញអនុមានញែកសារូបយើងមើលពាក្យថាសារូបមានន័យថាម៉េច សាររូបមានន័យថាវាដូចជាសាឡើងវិញអញ្ចឹងដូចសាឡើងវិញអញ្ចឹងណាបាទឬក៏ថាតាមអញ្ចឹងណាថាតាមអីគេថាតាមរូបថាតាមអ្វីដែលយើងឃើញអញ្ចឹងអនុមានញែកសាររូបមានន័យថាជីអនុមានញែកដែលឲ្យតម្លៃទៅលើទម្រងតែប៉ុណ្ណោះມັນគិតពីនៃខុសឬត្រូវទេគេអាចហៅម្យ៉ាងទៀតថាអនុមានញែកវិភាកក៏បានដែរ ਨੇ គេអាចនិយាយថាជាអបានញែកវិភាគក៏បានដែរព្រោះវាឲ្យតម្លាយទៅលើតែតម្រងបើសមត្តកម្មគេឲ្យមកយ៉ាងម៉េចសេចក្តីសន្និដ្ឋានរបស់វាគឺអញ្ចឹងដែរវាអត់មានគិតថាខុសឬក៏ឬក៏ត្រូវយ៉ាងម៉េចឯងអញ្ចឹងយើងមើលទីហោមកថាវាអត់គិតខុសឬត្រូវហ្មងទីហោគេថាមនុស្សទាំងអស់សត្វទាំងញាមបាយឃើញណាមនុស្សទាំងអស់សត្វទាំងញាមបាយនេះជាមូលបញ្ញាធម៌ឬក៏យើងនិយាយថាជាសមត្តកម្មដើមដែលគេកំពុងតែលើកឡើងមនុស្សដែលសត្វទាំងញាមបាយឃើញណា clear ទី2ចានជាមនុស្សមូលបរិញ្ញាតូចណា clear ទី2នេះចានជាមនុស្សអញ្ចឹងចាននេះគឺជាភាពដាច់ទីឡៃនេះមនុស្សហីអញ្ចឹងចានហ្នឹងគឺជាមនុស្សដែលយើងទាញធ្វើម៉េចមនុស្សនេះទៅរកមនុស្សដូចគ្នាណាมันអាចទាញខុសពីមនុស្សបានទេបាទ clear ទី3យើងសន្និដ្ឋានធ្វើម៉េចដូចនេះចានក៏ញ៉ាំបាយដែរបើចានជាមនុស្សចឹងចានញ៉ាំបាយដែរពូសមត្ថកម្មយើងនិយាយពីការញ៉ាំបាយមែនទេអញ្ចឹងវាអះអាងទៅលើ វាអះអាងទៅលើតម្រងខាងដើមនេះដែលមនុស្សទាំងអស់គេថាសុទ្ធតែញ៉ាំបាយអញ្ចឹងបើចានជាមនុស្សអញ្ចឹងចានក៏ញ៉ាំបាយដែរអះអាងទៅលើតម្រងហ្នឹងប៉ុន្តែយើងមើលណាចានតើចានជាជំនឿជាតិអីណានៅក្នុងប្រទេសដែលញ៉ាំបាយមែនឬក៏គាត់ជាបារាំងណាជាជំនឿជាតិខាងអឺរ៉ុបដែលគាត់ញ៉ាំនំប៉័ងផ្សេងទៅហ្នឹងឯងដែលគេនិយាយថាអនុមានញែកសាររូបវាអាចមានគិតពីនៃខុសឬក៏ត្រូវយកមកកែតម្រូវអីទេ ការណាសមត្តកម្មដើមនីយថាម៉េចដូចនេះសិក្ដីសន្ឋានក៏នីយបែបបែបនឹងដែរណានីយបែបនឹងដូចគ្នាណាឥឡូវយើងចូលទៅមើលអនុមានញែកកេណិតវិធីណាអនុមានញែកកេណិតវិធីគេអាចហៅថាអនុមានញែកសង្យកឬជាវិចៈនុមានញែកដែលសិក្ដីសន្ឋានជាសំឡើថ្មីមួយដែលកើតឡើងចេញពីគោលការណ៍ ស so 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 so, so, េចក so, so, word... so, ្តីសន្និដ្ឋានមិនសត់តែសិតនៅក្នុងសម្មតកម្មទេបាទអញ្ចឹងយើងមើលយល់ណាអនុមានញែកកម្រិតដូចជាគេថាវាជាអនុមានញែកសងយកក៏បានមានន័យថាម៉េចមានន័យថាវាញែកទៅប៉ុន្តែក្នុងក្នុងការញែកនេះយើងមើលហាក់បីដូចជាការសងយកគុំមកវិញណាញែកប៉ុន្តែហាក់បីដូចជាសងយកគុំមកវិញបាទពីរព្រោះអីពីរព្រោះ វិចារណនុមានញែកនេះសេចក្តីសនដ្ឋានមិនវាជាសំណើថ្មីបាទនេះថាវាទាញចេញពីគោលការណ៍ខាងដើមមកដូចគ្នាប៉ុន្តែវាមិននៅក្នុងសមត្តកម្មទេបាទអញ្ចឹងយើងពិបាកយល់អត្ថន័យនឹងថាអឺអនុមានញែកគណិតវិជាវានៅក្នុងសមត្តកម្មហ្មងដែលវាកើតពីគោលការណ៍យ៉ាងហេចមកឥឡូវយើងមកមើលឧទាហរណ៍ព្រមគ្នាដើម្បីយើងយល់ណាងាយយល់ខ្ញុំឲ្យឧទាហរណ៍នៅក្នុងនេះបាទ ដែលតាក់ទោគណិតវិទ្យាយើងឃើញថាគេថាសំណុំ P ជារបស់ Q ណាបើសំណុំ P ជារបស់ Q ហើយ X ជារបស់ P បើ X ជារបស់ P ដូចនេះយើងទាញថា X ក៏ជារបស់ Q ដែរឃើញទេអញ្ចឹងយើងគេសមស្មីក am ដែលគេប្រាប់នឹងគេប្រាប់តាពីរឯងគេប្រាប់ថា P ជារបស់ Q X ជារបស់ P ប៉ុន្តែដល់ពេលសិក្សាសនថានយើងយើងបែរជានិយាយថា x កើតជារបស់គុយដែរណាព្រោះ x នៅក្នុង p បើ x ក្នុង p ហើយ p នៅក្នុងគុយអញ្ចឹង x នឹងវាត្រោនៅក្នុងក្នុង p ហ្នឹងដែរឃើញទេបាទអញ្ចឹងវាថាវាជាសម្ណារថ្មីមួយដែលសិក្តេតថនសន្តាននេះវាអាចនៅក្នុងសមតកម្មដែលគេឲ្យដែលគេប្រាប់យើងទេវាទាញមកថ្មីប៉ុន្តែវានៅក្នុងគោលការណ៍ដែលគេកំពុងតែនិយាយដូចគ្នាឧទាហរណ៍ទី2នេះខ្ញុំឲ្យឧទាហរណ៍ទី2 គ <coughs> <tuh> ឺថ <tuh> ានៅក្នុងគ្រួសារតកូលរតនាមួយណានៅក្នុងតកូលរតនាមានកូនចៅទាំងអស់50នាក់ដែលគេដឹងថានៅក្នុងតកូលរតនាហ្នឹងសុកហើយនឹងសាវគឺជាកូនបង្កើតរបស់លោករតនាឃើញណាសុកនឹងសាវគឺកូនបង្កើតរបស់រតនាអញ្ចឹងនេះសម at កម្មដែលគេឲ្យគឺមានតែប៉ុណ្្នឹងឯងណាសម at កម្មដែលគេឲ្យគេក្រន្ធទៅប្រាប់ថាតកូលរតនាមានគ្នា50នាក់សុកនឹងសាវគឺកូនរបស់លោករតនាបាទ គេឲ្យសមកម្មបន្តឲ្យគេប្រាប់ថាសនជាចៅរបស់លោកសុកឃើញណាសននេះជាចៅរបស់លោកសុកបាទតើលាពេលសេចក្តីសនដ្ឋានរបស់យើងដូចនេះសនជាកូនចៅនៃគ្រួសារត្រកោរតនៈដែរឃើញណាសួរតើហេតុអីបានគេសនដ្ឋានបានថាអញ្ចឹងដោយគេអះអាងនឹងគេអះអាងថាមិនໂດຍសននេះជាចៅរបស់តាសុក បាទតាសកនឹងជាកូនរបស់លោករតនាចឹងសួរតាសអនឹងជាកូនចៅនៅក្នុងតកោរតនានេះអត់មែនវាពិតជាតកោរតនាប៉ុន្តែយើងឃើញថាសិក្ដីសន្តានរបស់យើងនេះណាសិក្ដីសន្តានរបស់យើងវាអាចបាននៅក្នុងសមត្តកម្មដែលគេប្រាប់ថាសអនឹងកូនរតនាឬក៏កូនចៅរបស់លោករតនាឯងប៉ុន្តែយើងទាញបានដោយសារយើងផ្សារជាប់យើងទាញចេញអំពីគោលការណ៍ខាងដើមមកគ្រាន់តែជាសិក្ដីសន្តានដែលជាសំណាថ្មីណាដែលជាសំណាថ្មីប៉ុណ្ណឹងឯង បាទយកមធ្យោទី3បាទចើទីហរៀងច្រើនបន្តិចដើម្បីយើងងាយយល់ណាទីហទី3គេមានត្រីកោណ ABC មួយដែលជាត្រីកោណកែងត្រង់ B មាន AB ជាជ្រុងឈម BC ជាជ្រុងជួប AC ជាអ៊ីប៉ូទិនុះណា AC ជាអ៊ីប៉ូទិនុះ បាទអញ្ចឹងនេះសមតកម្មគេឲ្យមកប៉ុណ្ណឹងឥឡូវយើងធ្វើការបកស្រ័យទៅលើត្រីកោណ ABC ហ្នឹងណាយើងធ្វើការបកស្រ័យទៅលើត្រីកោណ ABC ហ្នឹងបាទជិកតាមទ្រឹស្ដីប៉ូទាហ្គ័រណាគេបាន sin α នៃជ្រុងជួបលើអ៊ីប៉ូទិនូសឃើញណាជ្រុង α គឺស្មើជ្រុងជួបលើអ៊ីប៉ូទិនូសឬក៏ស្មើ BC លើ AC អញ្ចឹងមិញសម at កម្មគេប្រាប់ហើយថា BC គឺជាជ្រុងជាប់ហើយ AC គឺជាអ៊ីពូទិនុសឃើញទេបាទហ្នឹងគេប្រាប់កូស α គឺស្មើជ្រុងឈមលើអ៊ីពូទិនុសណាអញ្ចឹងជ្រុងឈមនៅក្នុងនោះបំរាប់គេមិញគេប្រាប់ថាអីគេគឺ AB ហើយអ៊ីពូទិនុសគឺ AC បាទអញ្ចឹងយើងចាប់ដើមណាយើងចាប់ដើមមកតាមទ្រឹស្ដីប៉ូទីហ្គ័រគឺជ្រុងជាប់កា ਰੇ បូកអជ្រុងឈមកា ਰੇ គឺស្មើអ៊ីពូទីនុគរេណាបាទជ្រុងជាប់កា ਰੇ បូកអជ្រុងឈមកា ਰੇ គឺស្មើអេពូអ៊ីពូទីនុគរេណាបាទអញ្ចឹងយើងអាចទៅសេបានថាម៉េចនេះដោយសារទ្រឹស្ដីប៉ូទីក័រ sin α ស្មើ bc ឬ ac អញ្ចឹងយើងទាញរអេ c ដើម្បីយកមកជំនួសកន្លែង bc នេះទាញ bc គឺវាស្មើ ac នេះគុណឲ្យ sin α គិតណា បាទ AC * cos α អញ្ចឹងដោយសារវាជា BC² យើងត្រូវលើកជាការ៉េដូចនេះហើយ AB អញ្ចឹងកោស α គឺស្មើ AB ឬ AC យើងទាញទៅរក AB គឺវាស្មើកោស α * AC ចេះលើកជាការ៉េដូចនេះស្មើនឹង AC² នេះយើងចាប់វាជាកតាដោយសារវាមាន AC ដូចនេះវាមាន AC ដូចនេះយើងចាប់វាជាកតាមក AC² គឺស្មើ sin α + cos α = ac² ណាបាទទាញតរ sin α + cos α អញ្ចឹងបើសិនជាយើងរក sin α + cos α វាស្មើ ac² ដល់ពេល ac² ខាងនេះយើងទាញមកខាងនេះវាទៅជា ac² ចែកឲ្យ ac² វាស្មើនឹងស្មើនឹង1ឃើញទេបាទករណីនេះយើងឃើញហើយថា នេះសីក្ដីសន្តានណាដោយនេះ sin α + cos α = 1មានន័យថាវាជាសម្ងាត់ថ្មីមួយដែលសម្ងាត់ថ្មីនេះគឺគេបកស្រាយបានដោយសារតែវាទាញពីទាញពីអីគេទាញចេញពីកលការណាទាញចេញពីកលការខាងដើមបាទដែលវាជាសីក្ដីសន្តានមិននៅក្នុងសមីការយើងឃើញថាក្នុងសមីការគេអាចបានប្រាប់យើងថា sin α + cos α = 1នោះទេណាហើយគេអាច ឲ្យយល់នៃខាងដើមថាម៉េចវាជាអនុមានញែកសង្យកក៏បានដែរនេះជាអនុមានញែកសង្យកក៏បានដែរដោយសារអីនេះយើងចាប់ដើមបកស្រាយចេញពីភៀបញែកមួយមួយណាចេញពីភៀបញែកគោលការណ៍មួយមួយនេះបានយើងចេញមកជាសង្យកចុងក្រោយនេះឃើញទេបាទអញ្ចឹងឧទាហរណ៍ទាំង3នេះខ្ញុំសង្ឃឹមថាបងប្អូននឹងអាចយល់បានទាក់ទងទៅនឹងអនុមានរួមអនុមានញែកទៅដូចគ្នានេះបាទតោះមួយទៀតខ្ញុំនឹងបង្ហាញអំពីអនុមានរួមវិញម្ដង andaman រួមគឺជាវិចារដែលចេញពីគោលការណ៍ពិសេសពិសេសជាច្រើនដើម្បីបង្រួមឲ្យបានជាច្បាប់ទូទៅមួយណាចេញពីគោលការណ៍ពិសេសពិសេសដាច់ដូចហ្នឹងបង្រួមឲ្យទៅជាច្បាប់ទូទៅមួយឧទាហរណ៍ឥដ្ឋអាឡុយមីញូមគឺជាលោហៈដែលអាចចម្លងអកិសនីបានអញ្ចឹងបងប្អូនឃើញទេថាគេកំពុងតែនិយាយអំពីអាឡុយមីញូមតែមួយមុខទេណាហ្នឹងឯងគេថាជាគោលការណ៍ដាច់ដូចណាស់បាទជាគោលការណ៍ដាច់ដូច អាលុយមីញូមជាលោហៈដែលអាចចម្លងអកិសនីបាទបន្តមកទៀតគេលើកឡើងពីដែកដライមួយទៀតយកមកហើយដែកជាលោហៈអាចចម្លងអកិសនីបាទគេលើកឡើងមួយទៀតដែរតុងដែងជាលោហៈអាចចម្លងអកិសនីសត្វតើជាគោលការណ៍ពិសេសដែកដライផ្សេងៗគ្នាអាលុយមីញូមផ្សេងដែកផ្សេងតុងដែងផ្សេងប៉ុន្តែគេអាចសន្និដ្ឋានបានថាណាសន្និដ្ឋានបានថាຫມိတ် យើងមើលអាឡុយមីញូមក៏ជាលោហៈដែកក៏ជាលោហៈតុងដែកក៏ជាលោហៈដូច្នេះគឺគេនិយាយអំពីលោហៈទូទៅហើយណាគេនិយាយអំពីលោហៈទូទៅដូចនេះគ្រប់លោហៈទាំងអស់តើលោហៈទាំងអស់វាយ៉ាងម៉េចអ្នកឃើញណាអាឡុយមីញូមចំឡងអកេសនីដែកចំឡងអកេសនីតុងដែកចំឡងអកេសនីដូចនេះគឺគ្រប់លោហៈសត្វតែចំឡងអកេសនីនេះជាអនុមានរួមបងរួមចាញ់ពីគោលការណ៍ដែកដ лай ទៅរូបភាពទូទៅមួយ អនុមានរួមចាយចេញជាទី2អនុមានរួមសាររូបនិងអនុមានរួមពងរីតោះឥឡូវយើងមើលអនុមានរួមសាររូបទាំងអស់គ្នាអនុមានរួមសាររូបមានមុខងារអះអាងភាពទូទៅ២ណាពីគោលការណ៍ពិសេសពិសេសដែលគេស្គាល់រួចមកហើយមានន័យថាអនុមានរួមសាររូបនេះវាគ្រាន់តែធ្វើការអះអាងទៅលើអ្វីដែលខ្លួនស្គាល់ដែលខ្លួនបានដឹងទេបើយើងនិយាយឲ្យងាយតកតងទៅនឹងមនុស្សវិញណា ខ៣ដូច្នេះធ្វើការបកស្រ័យបន្ថែមនៅអវ័យដែលខ្លួនបានធ្វើនៅអង្គរដែលខ្លួនបានធ្វើតែប៉ុណ្្នឹងឯងបាទអញ្ចឹងយើងមើលឧទាហរណ៍នៅក្នុងធរៈទី12កក្រ ாய் ពីស៊ូអាយុសេះម្នាក់ម្នាក់មិនទាំងអស់ហ្នឹងបាទនេះថាក្នុងចំណោមសេះ40នាក់គេស៊ូត្រឹមតែ15ទៅ20នាក់ឬក៏25នាក់ដឹងថាសេះភិកច្រើនមានអាយុលើសពី17ឆ្នាំដូច្នេះគេសន្និដ្ឋានថា សិស te ្សថ្នាក់ទី12កទាំងអស់មានអាយុលើសពី17ឆ្នាំបាទឃើញទេអញ្ចឹងអនុមានរួមសារုပ်គឺអញ្ចឹងអះអាងទៅលើអវ័យដែលយើងស្គាល់ភាកច្រើនរួចមកហើយសនដ្ឋានយកទូទៅតាមអវ័យដែលយើងស្គាល់នឹងយកតែម្ដងហើយវាកម្រនឹងខុសណាដោយសារអីគេបានធ្វើការ random ឬក៏បានសិក្សាច្បាស់លាស់ហើយមុននឹងគេធ្វើការសន្និដ្ឋានរួមទូទៅនឹងអនុមានរួមពង្រាយ គឺជាវិជាពិសោធដែលគេនិយមប្រើនៅក្នុងរូបវិជាណាជាវិជាពិសោធដែលគេនិយមប្រើនៅក្នុងរូបវិជាគឺជាវិជាមួយដែលអនុញ្ញាតឲ្យចេញពីគោលការណ៍ខ្លះៗដែលគេស្គាល់ទៅរកច្បាប់ទូទៅដើម្បីបញ្ញល់គោលការណ៍ទាំងអស់នោះអញ្ចឹងសួរថាវាមានន័យយ៉ាងម៉េចតោះខ្ញុំឲ្យឧទាហរណ៍ដែរនៅក្នុងនេះយើងមើលនេះគោលការណ៍ពិសេសរបស់គេខ្ញុំសង្កេតឃើញសុកជាអ្នកក្រ ហើយក្រនឹងមកពីអីមកពីសក់នឹងខ្ជិលអត់ធ្វើការអីទេខ្ញុំសង្កេតឃើញថាសាវជាអ្នកក្រហើយសាវនឹងក៏ខ្ជិលដែរខ្ញុំសង្កេតឃើញសំជាអ្នកក្រហើយសំនឹងក៏ខ្ជិលដែរដូច្នេះខ្ញុំសន្និដ្ឋានយកណាអ្នកក្រទាំងអស់មកពីខ្ជិលបាទអ្នកក្រទាំងអស់មកពីខ្ជិលឃើញទេអញ្ចឹងមានតែខ្ញុំធ្វើការពង្រឹកពង្រឹកត្រឹមតែអ្នកក្រប្រហែល3អ្នកនេះទៅរรอអ្នកក្រទាំងអស់ហើយអ្នកក្រទាំងអស់នឹងខ្ញុំថាសុទ្ធតែខ្ជិល បានគេថាអនុមានរួមពង្រីកហើយអនុមានរួមពង្រីកនេះភិកច្រើនយើងឃើញថាវាមាននៃក្នុងខុសដែរណាភិកច្រើនគឺមាននៃខុសដែលអាចនឹងច្រឡំដែរដោយសារអីយើងយើងមើលតែទីហោប៉ុណ្្នឹងយើងដឹងហ្នឹងមែនអ្នកក្រទាំងអស់គឺសុទ្ធតែខ្ជិលទេអ្នកខ្លះដោយសារជំងឺណាដោយសារកតាជីវភាពដោយសារតែបន្ទុកក្នុងគ្រួសារឬក៏ដោយសារតែជួបបញ្ហានៅក្នុងគ្រួសារនេះពិសេសយើងឃើញដូចជា ក្នុងសម័យយើងនេះអញ្ចឹងណា Covid អីអញ្ចឹងបាទការចំណាយចាយវីនឹងច្រើនហើយបន្តុកគ្រួសារនឹងខ្ពស់ក៏វាប៉ះពាល់ក្នុងការធ្វើឲ្យគាត់នឹងមានបានដែរបាទមួយទៀតគឺតេតងតឹងគេអកដែលគាត់ទទួលបានពីឪពុកម្ដាយណាឬក៏តេតងតឹងចំណេះដឹងដែលមិនអាចឲ្យគាត់មានការងារខ្ពស់ប្រចាំខែច្រើនបានឬក៏ដោយសារតែគ្រោះធម្មជាតិណាបាទទឹកចំនួនខ្សោយជួសឬក៏រាំងស្ងួតអីជាតាមអញ្ចឹង បាទថ្ងៃនេះដែរថាវាអាចនឹងច្រឡមណានេះវាអាចត្រឹមត្រូវអាចឡើយឡើយណាតោះខ្ញុំអើទីハទី2ខ្ញុំសង្កេតឃើញថាសកជាមនុស្សដែលគាត់ញ៉ាំបាយដើម្បីរស់ឃើញណាសកញ៉ាំបាយដើម្បីរស់ខ្ញុំសង្កេតឃើញថាសាវជាមនុស្សដែលញ៉ាំបាយដើម្បីរស់ដូចគ្នាខ្ញុំសង្កេតឃើញថាសោមជាមនុស្សដែលញ៉ាំបាយដើម្បីរស់ដូចគ្នាដូច្នេះខ្ញុំសន្និដ្ឋានថា

បាទដែលយើងបញ្ជាក់ថាអនុមានរួមពង្រីកនេះវាមិនមានភាពត្រឹមត្រូវល្អត់ល្អត់ទេមានអ្នកខ្លះណាមនុស្សខ្លះដែរគាត់អាចបានញ៉ាំបាយដើម្បីរស់ទេគាត់ញ៉ាំមិនត្រឹមតែមកយកមករស់ហើយគាត់ដាក់ឲ្យលឺពីរស់ឬក៏អ្នកខ្លះទៀតគាត់អាចអត់ញ៉ាំបាយដើម្បីរស់ណាគាត់ញ៉ាំនំប៉័ងឯនោះបាទឃើញទេបាទអញ្ចឹងទាំងទាំងអស់ហ្នឹងឯងដែលបង្ហាញថាអនុមានរួមពង្រីកហ្នឹងវាអាចត្រឹមត្រូវ ហើយក៏មិនត្រឹមត្រូវឥតល្អអនដែរណាប៉ុន្តែមិនត្រឹមត្រូវឥតល្អហ្នឹងក៏វាច្រើនដែរអញ្ចឹងអឺអមេរិកទី3ដែលខ្ញុំបង្ហាញអំពីអនុមានរួមនិងអនុមានញែកនេះគឺសមត្ថភាពចាប់ត្រឹមហ្នឹងហើយក៏សូមជូនពរបងប្អូនសង្ឃឹមថាបងប្អូនបានយល់ច្បាស់អំពីអនុមានរួមនិងអនុមានញែកនេះផងដែរសូមអរគុណ